apa itu? Yang
บะสลบอ่ะเอ้ยยิ้มกันหน่อยJohnny in Australia.ជឿនអាចទៅធ្វើស្រាប់កម្ពុជាក្នុងបញ្ហាទំនាក់ទំនងល្អជាមួយនឹងចិនបើតែតែថៃដែលនៅស្រុកកម្ពុជានឹងគេទទួលបានវ៉ាក់សាំងពីចិនដូចជា
Jangan, jangan lupa kayak yang penting banget nih, yang prapra.